បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំដោះស្រាយ PayPal account របស់គ្នាយើងមួយបងប្អូនណាហើយខ្ញុំក៏ចង់ចែករំលែកបងប្អូនផងដែរបងប្អូនណាអញ្ចឹងចង់ដឹងបងប្អូនណាតើជាដំបូងយើងពិនិត្យមើល PayPal របស់យើងយ៉ាងដូចម្ដេចដឹងថាមានបញ្ហាបងប្អូនណាអញ្ចឹងបងប្អូនចូលមក PayPal account របស់បងប្អូនមកជំរាបជូនបងប្អូនថា PayPal ដែលខ្ញុំកំពុងតែធ្វើនេះគឺជា PayPal របស់ប្រទេសឥណ្ឌូនេស៊ីបងប្អូនណាបាទអញ្ចឹងបងប្អូនចូលមកបងប្អូនមើលកន្លែងសញ្ញាកណ្ដឹងបងប្អូនណាបងប្អូនមើលកន្លែងសញ្ញាកណ្ដឹងហ្នឹងគ្មានលេខទេមានបញ្ហាមានថាឲ្យតែមានលេខ1លេខ2គឺមានបញ្ហាហើយបើមានលេខ1មានបញ្ហា1បើសិនជាមានលេខ2មានបញ្ហា2បងប្អូនណាអញ្ចឹងបងប្អូនចុចលើសញ្ញាកណ្ដឹងហ្នឹងមកអញ្ចឹងឃើញបញ្ហានៅលើហ្នឹងបងប្អូនណាសញ្ញាទង់ជាតិហ្នឹងអញ្ចឹងជាទូទៅគេឲ្យយើង verify identity ឯងអញ្ចឹងបើសិនជាបងប្អូនមានបញ្ហា2 3គឺមាននៅក្នុងហ្នឹងបងប្អូនណាអញ្ចឹងបងប្អូនចុច see detail មកដើម្បីយើងចូលទៅមើលព័ត៌មានលម្អិតថាបញ្ហារបស់យើងពិតប្រាកដហ្នឹងអ្វីបងប្អូនណាអូខេអញ្ចឹងបញ្ហារបស់គ្នាយើងនេះគឺពាក់ព័ន្ធនឹងការ verify អត្តសញ្ញាណប័ណ្ណបងប្អូនណាអញ្ចឹងជំរាបជូនបងប្អូនដើម្បីបញ្ជាក់អត្តសញ្ញាណប័ណ្ណបើសិនជាបងប្អូនអត់មានអត្តសញ្ញាណប័ណ្ណដូចគ្នាយើងនឹងទេបងប្អូនអាចប្រើប្រាស់លិខិតឆ្លងដែនឬក៏ប្រើប្រាស់ប័ណ្ណបើកបរបងប្អូនណាដែលមានសុពលភាពបានអាចប្រើប្រាស់បានបើអត់សុពលភាពប្រើអត់បានទេបងប្អូនណាបងប្អូនដាក់ទៅគឺខូចជាប់180ថ្ងៃតែម្ដងបងប្អូនណាអញ្ចឹងបងប្អូនថតឲ្យស្អាតថតខាងមុខនិងខាងក្រោយថតឲ្យស្អាតមកបងប្អូនណាបាទអញ្ចឹងបន្ទាប់ទៀតបងប្អូនចុចកន្លែង reload នេះចុចលើហ្នឹងមកណាអូខេមកដល់ចំណុចនេះបងប្អូនមកក្រោមបន្តិចមកហើយខាងលើនេះបងប្អូនជ្រើសរើសជាមួយនឹងអីគេបងប្អូនណាជាទូទៅយើងប្រើប្រាស់ National ID card បើសិនជាយើងមានអត្តសញ្ញាណប័ណ្ណតែបើសិនជាយើងអត់មានទេយើងប្រើប្រាស់ driver license ហើយនិង passport បងប្អូនណាមាន3ដោយសារតែគ្នាយើងគាត់តែមានបានផុតកំណត់អញ្ចឹងខ្ញុំជ្រើសរើសយក driver license បងប្អូនណាបាទបងប្អូនណាបន្ទាប់ពីបងប្អូនជ្រើសរើស driver license ហើយបងប្អូនមកក្រោមតិចបងប្អូនឃើញកន្លែងនេះណាឲ្យយើងចូលទៅយក file ចូលទៅយករូបថតដែលយើងថតអត្តសញ្ញាណប័ណ្ណឬក៏ driver license របស់យើងហ្នឹងបងប្អូនណាអញ្ចឹងបងប្អូនចុចលើហ្នឹងមកបាទបន្ទាប់ពីយើងបានដាក់ឲ្យបងប្អូនណាបងប្អូនដាក់ខាងមុខមុនបន្ទាប់មកដាក់ខាងក្រោយបងប្អូនណាថតខាងក្រោយបន្ទាប់ពីបងប្អូនបានដាក់ឲ្យបងប្អូនចុច submit មកបងប្អូនណាជាការស្រេចបងប្អូនណាមកដល់កន្លែងនេះបងប្អូនចុច go to account មកបងប្អូនណាអត់មានអីទេនៅកន្លែងហ្នឹងបាទបងប្អូនអញ្ចឹងមានប៉ុណ្ណឹងបងប្អូនណាអញ្ចឹងគេកំពុងតែ review អត្តសញ្ញាណរបស់យើងអញ្ចឹងបងប្អូនរងចាំបន្តិចទៅដូចជាមួយថ្ងៃឬក៏2 3ថ្ងៃបងប្អូនណាมันជាយូរប្រហែលទេឬក៏មកស្ទុះឲ្យបានហើយនៅកន្លែងហ្នឹងបងប្អូនណាសម្រាប់គ្នាយើងដែលមានអ្វីថ្មីអាចចែករំលែកគ្នាបានបងប្អូនណានៅក្នុងខ្ទង់ comment អរគុណច្រើនបងប្អូន